ไอ้ชกุดวิตนี้มา30ปีวิตก็ได้มาลองมื้อไอ้ดังชอลมาลองมื้อเตะกับเลี้ยงไอ้มันได้มื้อมาไอ้ดังขลุ่นจังไหนเจ็บเหี้ยขลุ่นซอจังจ้ะจ้ะนั้นซ้ําเตะคอมเมนต์มื้อเตียดนั้นพี่ข้างบองគាត់ซ้ําคอมเมนต์គាត់ថាบองชื่อทาปาธิดาคู่กบาลปู่อาชกายมื้อจํานวนวินៅชื่อเลออเมริกาเตียดจ้ะนี่ខ្ញុំអានតាមគាត់ទេខ្ញុំមានឆ្លើយទេហ្នឹងឯងប្រមាណយើងកុំដល់ទីវាអញ្ចឹងចា៎គាត់ថាមនុស្សវាអស់ផ្លូវហើយវាអស់គឺគូក្បាលវាបានតែប៉ុណ្ណឹងតែក៏វាមិនមែនថាមួយខាងទៀតវាល្អណាស់ពុកម៉ាអើយដូចឲ្យប្រាប់អញ្ចឹងថាណែយកអាលេនីនហ្នឹងវាសម្លាប់យូក្រែន4លានអ្នក400លានអ្នក4លានអ្នក4លានអ្នកបើសិនណាជាយើងចូលតែមួយខាងយើងអត់យករឿងនឹងមកនិយាយទេតែនិយាយតែនឹងយើងទាំងសងខាងប៉ុន្តែវាអៀងមកមួយខាងខ្លាំងក្នុងយុគបច្ចុប្បន្ននេះណាបើបងប្អូនចូលវាយគេវាខហើយច្បាប់វាប្រាប់ថាវាខប៉ុន្តែហើយឃើញតែពេលតែគេបៃនឹងឯងពេលនឹងឯងមានសហាយនេះចាអត់ឃើញតែមកគេថាមានហេតុវាមានផលតែអត់ឃើញឬមួយអីឃើញតែគេបាញ់ធ្វើបាបប្រពន្ធកូនឯងហ្នឹងប៉ុន្តែអាមួយឆ្នាំមុនអាហ្នឹងវាទៅសម្លាប់ម៉ែឯងងាប់ហ្នឹងវាទៅរលោមម៉ែឯងនេះអត់ឃើញអាហ្នឹងគិតមកចោះតែឯងយកទាំងអស់យកមកនិយាយដើម្បីឲ្យឯងដឹងតើហើយមិនតើថាអញលំអៀងខាងណាខាងណីអត់យល់បាទឬអាមេរិកអូឯងតែក៏មិនមែនចិនអូយើងណាណាឯងកុំភ្លេចណាពូម៉ាមែនទេណាបើយើងវាអត់ទីពឹងវាត្រូវការប្រើយើងដោយអាមេរិកក៏ត្រូវការប្រើយើងដែរវាមិនមែនអូឯងទេហើយឈួនម៉ែអាប៉ុណ្្នឹងឯងអត់ដឹងខ្លួនទៀតត្រជាក់ត្រជាក់លោកគ្រូអញមិនដាល់ថាចិនហ្នឹងវាល្អឯណាអញជាចិនជួយម៉ែហ្នឹងចាំងពីណាពីណៃមកណាដូចអមិញអញក៏និយាយទៀតបើឯងធ្វើបុគ្គលិក ABC ធម្មតាទេស្លូតជួយម៉ែឯងសាកធ្វើប្រពន្ធអាចារ្យឯងមើលក្មើដូរលើអីដូរឲ្យជន់គេលើចាមិនចាប់ប្រពន្ធម្ចាស់អីសត្វមនុស្សវាអញ្ចឹងអាសត្វលោកអុយសុំទោសសត្វមនុស្សវាអញ្ចឹងឯងត្រូវដឹងអំណាចវាត្រូវការអំណាចតែប៉ុណ្ណោះវាត្រូវការលេខ1ពិភពលោកវាចង់គ្រប់គ្រងពិភពលោកគឺអាមេរិកចាដែលវាក៏មកតែអស់អំណាចហើយឯងកាន់ជើងវាប៉ុណ្ណឹងតាចាអញគាត់ប្រាប់ថាវាចិត្តទៅហើយទៅតាមរបបវិលវត្តសង្សារតាមយានការពុនការមុនមានអ៊ីតាលីមានស្ប៉េនមានអាម៉ាកូប៉ូឡូមានអាស្អីណាវាមហាអំណាចតែអត់ហួស100ឆ្នាំវាទៅដោយអូតូម៉ាទិកលីចាព្រោះអញនិយាយម្លឹងអាយនោះតែជាអញទៀតអញប្លែកអញមានក្បាលមីក្រូវើយតែអញមានតែ Facebook ទេអញចង់ប្លុកឯងកាលណាក៏បានដែរអញនិយាយលើអាជីវសុខចឹងចាហើយមួយទៀតហ្នឹងបងឈ្មោះថា Sunday Smile គាត់ខមមិនតទៀតគាត់ថាបើគេរំលោភកូនចៅតឯងមិនបាច់ទៅខឹងអ្នករំលោភទេខឹងអ្នកចិត្តខាងទៅគុកឯងរំលោភតាពីសណីឲ្យចេញឈ្មោះមកមើលមិនយកឲ្យដាក់គុកឲ្យបានចាអញប្រើលុយ10,000 ដុល្លារចោលទៅទេណាមិនយកឲ្យដាក់គុកឯងសាមើលគាត់និយាយប្រាប់មកឯងរំលោភកូនចៅឲ្យបាក់បើអញអត់ទេឯងចំចំអញអត់ប្រដឹងឯងតែឲ្យហ៊ានមួយកូនចៅឲ្យហ៊ានតាមួយម៉ាត់ប្រើលុយ10,000 ដុល្លារយកឲ្យដាក់គុកឲ្យទាល់ទៅបានចាមកចាសមតិលោកគ្រូអឺពីខាងបងប្រុសឈ្មោះថាសុកមានសំណាងគាត់ថាអូរេស៊ីក៏ខ្លាំងអាមេរិកនិងណាតូក៏មិនខ្សោយដែរចាបោកថែមប្រទេសក្នុងតំបន់អានឹងឯងដែលយើងខ្លាចអានឹងឯងដែលយើងខ្លាចហ្នឹងឯងពុកមកទៀត